มนุษย์สมสำเร็จสมาคมรอขันยาดวงมานาសុខសប្បាយចា៎ទីស្រ័យផងណាមានអារម្មណ៍ដែរជួងកម្មវិធីលេខទី1ចាអារម្មណ៍របស់អ្នកខ្ញុំគឺថ្ងៃនេះគឺហាក់បីដូចជាសុបាយចិត្តខុសផ្លែកពីធម្មតាព្រោះថាបានជួបនៅក្នុងកម្មវិធីចាអរហើយជាតារាកិត្តិយសរាល់ដងគាត់ឈរលើឆាកនេះតែជាទីកាណារីបាទកាណារីក៏មកតែកាណារីអូក៏មកបឡោបានឆ្នាំមុនបាទជា4 5ឆ្នាំមុនចាបាទឥឡូវបកមកកាន់កម្មវិធីពេញចិត្តអត់វិញទស្សនាអាទិត្យដែលកន្លងទៅលើមុនលើមុននេះចាទស្សនានៅក្នុងកម្មវិធីពេញចិត្តអត់នេះគឺនាងខ្ញុំចូលចិត្តមើលចាថ្ងៃមួយនាងខ្ញុំទៅលេងនៅកំពង់សោមចាំថ្ងៃសៅចាចាហើយទៅអត់បានទៅមើលទៅលេងសមុទ្រទេអង្គុយនៅហាងកាហ្វេនៅហាងកាហ្វេហ្នឹងគឺគេដាក់កម្មវិធីហ្នឹងរហូតតចប់ចាហើយនាងខ្ញុំក៏ទៅណាដែលព្រោះជាប់ចិត្តជាមួយនឹងកម្មវិធីនេះមែនតើមានលឺណាគេជេរពួកបងអេចាក៏ប៉ះនេះខ្ញុំនិយាយការប៉ះសំបីតែប៉ះនៅខាងកាហ្វេពីមុនខ្ញុំស្គាល់ឃើញតែគេមើលរឿងអីផ្សេងផ្សេងអញ្ចឹងណាប្រអូខេប៉ុន្តែឥឡូវនេះពេញចិត្តអត់ឲ្យថ្ងៃសៅរ៍គឺគ្រប់ទាំងអស់មិនថាខាងកាហ្វេបន្ទាប់មកខ្ញុំចូលទៅបានអាឡៃក៏ដាក់កម្មវិធីនឹងដែរចាចានិយាយតែស្គាល់តែឃើញណាកាហ្វេផ្សេងផ្សេងគេថាម៉េចធ្វើម៉េចរឿងគេខ្លះតែអញកុំឯងមានរឿងច្រើនទៅតាមប្រហត់នេះមួយនេះមួយខ្ញុំប្រហែលបែកបោកបដាចាគាត់ថាចារូលីនមិនដល់តាមហាងកាហ្វេទេឬក៏ថិនស៊ីខ្ញុំក៏ធ្លាប់នៅតាមហាងកាហ្វេដែរចាតែបងជួយជួយមកដឹកហាមរូលីនណាពេលទៅមានទទួល3មួយខាងទៅចាបៃបុកមួយខាងទៀតកម្មវិធីយើង My TV មួយខាងទៀតគេចៅភីអឹងតិនស៊ីអីទៀតអីគេគាត់ប្រឡែងមួយទៀតប្រឡែងចាចាវាប្រឡែងដៃគូមែនចាអូប្រឡែងដៃគូដៃគូលេងឯងមួយខ្ញុំយើងអត់ដែរថាសាចាចាថាសាបងស្រីម៉ាណាគាត់ប្រកាសសង្កេតមើលតាមហាងកាហ្វេចង់និយាយចេះម៉ាណាមិញគាត់ដើរបង្ហាញម៉ូតមែនតាមម៉ូតខ្ញុំចេះតែភ័យឃើញពាន់ជើងចុះឡើងចុះឡើងចេះខ្លាចមែនអត់ទេម៉ាណាមើលទៅមានអារម្មណ៍ថាចេះដោយសារតែកម្មវិធីគាត់អត់ធ្លាប់ចូលរួមក្នុងកម្មវិធីដល់ពេលមកអញ្ចឹងមានអារម្មណ៍ប្លែកចាចាហើយកុំអើសួរគាត់ថាចេះច្រៀងអីគាត់ថាពិបាកដល់ដើមមកគាត់ថាក៏ពិបាកដូចគ្នាប៉ុន្តែឥឡូវជំនាញអីដែលច្បាស់ជាងគេមកឥឡូវចេះបងឯងចេះនិយាយទេចាបងមកអូអត់ចេះនិយាយមួយទៀតចប់ដល់អត់ទេនិយាយបាននិយាយបានល្អទៀតពេលមកកម្មវិធីអញ្ចឹងពេលខ្លះឲ្យសម្ដែងអីអញ្ចឹងពិបាកតិចអញ្ចឹងណាអត់ទេសរសើរកញ្ញាដួងម៉ាណាគឺខ្ញុំស្គាល់គាត់យូរហើយចាបានឆ្នាំធ្វើពិធីការនេះប៉ុស្តិ៍លេខ5ហ៎ចាគឺសម្រស់ស្អាតដដែលហើយលោក BIG ឃើញគេស្អាតតែអារម្មណ៍ហ្មងយើងដាក់មុនឡើងមុនឯណាគាត់ចោលមុនរហូតនេះស្លុតស្លងស្លងស្លងលឺស្លងបាទស្លងមកឃើញគេស្អាតវ៉ៃស្លុតហើយតែទៅអត់ចុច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 ចាក់អីធ្ងន់លោអត់ឃើញគេចុចចុចចុចខ្ញុំញ៉ាំខ្ញុំញ៉ាំមែនខ្ញុំញ៉ាំកុំលេងចុចចុចចុចបងរោកញ្ញាម៉ាណាស៊ីនំប៉ោរោមីខ្ញុំស្អាតដូចគ្នាតែស៊ីស៊ីស៊ីមុខខ្ញុំដែរស៊ីមុខខ្ញុំដែរអូចិត្តមកបងជីបចាឡើងយកពីអត់ចុចមកអរមែនតើនេះលេងហ្នឹងមែនទេញ៉ាក់មែនតើតែខ្ញុំញ៉ាក់ខ្ញុំថាញ៉ាក់ទៅពេលគេចាក់ឲ្យពីខ្លួនឯងខ្លួនណាហ្នឹងមីងអូយអង្គខ្ញុំនៅរៀនជាប់ចាក់ខ្ញុំនៅរៀនជាប់ចាចាសម្រាប់គតិយុចាចឹងញ៉ាក់ទៅណាសម្រាប់គណៈកម្មការ4ញ៉ាក់អត់ឲ្យគ្នានិយាយសោះចឹងអត់តែឃើញទៅម៉ាណានិយាយតិចទៅម៉ាណាស្មាគមបងប្អូនយើងតាអូនចាប់បានឥឡូវយើងអីក៏បានដែរក្រៅពីរោងកុំអាយយេជម្រាបសួរបងប្អូនទាំងអស់គ្នាចាសុខសប្បាយទាំងអស់គ្នាសុខសប្បាយចាបងប្អូនតើមកណា
តែចំណុចខ្សោយហើយចាអូយលោកអើយលោកលោកចាលោកលោកមានអីជីខ្ញុំសួរមកចុះបើគេចាក់ចាក់ចាក់ចកេះមិនបានយើងចេះតែភ្ញាក់ហើយជុំពេលនៅមួយប្រពន្ធម្ដងម្ដងមិនហ៊ានបាក់ចកេះនេះបាទនេះថានៅក្រោះនៅកន្លោះនៅកំមចាក់កលេទៅភ្ញាក់ចាតាពិតគាត់ចង់ថាខ្លួនឯងកំឡោះមិនតាំងដល់ដូចស្បកហើយចាដូចខ្ញុំទៅគេចាក់ទៅខ្ញុំភ្លេចភ្ញាក់លើកមុនខ្ញុំមិនអេចង់និយាយថាលោកមុនមិនភ្ញាក់ចេះទេតែចាំខ្ញុំចាប់ចេះបាយមិនទេវិញមកអីឡូវអូលេចចៃដាអីគេភ្លេចបញ្ញាចាំបញ្ញាថាលុនអៃនៅលីវកំមចាតែចាំបញ្ញាអីជឹងចាឲ្យអូនមិនណាសម្លាក់សិនហើយគេដាក់កម្មការសុំបើឈប់ចាក់គ្នាខ្ញុំសៃខ្ញុំគេកាន់សៃអូចាំនេះមែនណាអត់ចាំនេះអូនអូយចាំបាយតោះមកថ្ងៃនេះសាច់ជ្រុលបាទឥឡូវយើងជួបនឹងតារាទី2របស់យើងគឺបងប្រុសជាសំណាងត្រឹមតែឃើញព្រះអង្គមិនបានខ្លួនក៏ហើយតែចង់ចង់ត្រឹមតែឃើញសមរងរូបរាងមិនដែលឃើញសមស្រស់អើយសែនស្រស់ម្ល៉េះទេចង់ត្រឹមតែឃើញដំណើររៀងស្រីដាក៏សមលែកឯងបនវៃសាងពីមកទេបានគេជាតិនេះមានស្នាឲ្យគេវងវេគ្រប់នេះអកដែលសើមមួយគ្រីបើកើរាល់ថ្ងៃអរដេីក៏រីក្លាយជាមានសរមងជាសួរបងសុខសบายបងសុខសบายបាទអរគុណបងបានចូលរួមកម្មវិធីខ្ញុំផងដែរអរគុណសម្រាប់ My TV ដូចជា CTN ដែលបានតែងតែអញ្ជើញខ្ញុំចូលរួមក្នុងកម្មវិធីហើយថ្ងៃនេះមានសេចក្តីសប្បាយរីករាយណាស់ពិសេសឃើញនារីស្អាតម្នាក់ម្នាក់អញ្ចឹងក៏សម្រាប់ចិត្តជ្រៀងបាត់នឹងទៅចាស់នឹងតែខ្ញុំបាទតើនារីម្នាក់ហ្នឹងនៅកន្លែងហ្នឹងចិត្តហ្នឹងហ៎បងបងអីជំរាបសួរបងបាទជំរាបសួរបងចាអូនស្ដីសម្លាញ់បងភ្លេចអូនណាបងធ្វើឲ្យអូនពោះថប់បើដឹងខ្លួនទៀតអូខ្ញុំរកជំរាបលាសិនណាបងផ្លេចហ្នឹងទេរឿងសុបិននាងតាញ់បងមិនប្តីអូនអូកាលនោះមកពីឯងកាចពេកបានតែខ្ញុំរត់បាត់នោះអត់មានទេប្រាប់ហើយមិនមិនបើឯងធ្វើបាបអត់គិតគេគិតឯងចង់ឲ្យខ្ញុំនៅមិនបើឯងមិនយល់ពីការយោគយល់គ្នាផងមិនអញ្ចឹងបាទឥឡូវអត់ខ្ញុំត្រូវតែទៅតាអត់ដឹងខុសហើយនោះពិសេសកូនស្រីដ៏កាចនោះស្រីឌឿនបាទស្រីឌឿនលោកមិនកូនបងណែបាទលោកប៉ាជំរឿនកូនតាំងពីតូចអញ្ចឹងតាំងហើយឲ្យកូនទៅធ្វើកិច្ចការផ្ទះក៏មិនយ៉ាងចេះធ្វើតាមគាត់គិតអញ្ចឹងដែរការទៅពិនិត្យណាអីគេឆ្លោះអីកូនមិនដែរមិនដឹងថាមុខកូនឯងអញ្ចឹងទេមិនដែរដឹងថាមុខកូនឯងអញ្ចឹងអូយមិនដែរមិនឲ្យកូនឯងកើតមកទេពេលហ្នឹងខ្ញុំឃើញក្តារអេកូមែនសោះយកដៃចេញចេះចាហើយដល់ពេលខ្ញុំស្លក់ពេទ្យទៀតកូនហើយមិនដែរអញ្ចឹងបានឪពុករត់ចោលអាចម្យ៉ាងម្នាក់និយាយទៅធម្មតាសាច់ឈាមគឺថាប្តីប្រពន្ធនៅជាមួយគ្នាមុខស្រីគ្នាតែដល់ពេលបងទាំងពីរអើពុកម៉ែខ្ញុំនៅជាមួយគ្នាតែមុខអត់ស្រីគ្នាដល់ពេលបែកចាប់ខ្ញុំមកពួកអក្រក់យករបស់អញ្ចឹងបាន
ន់ថាវាមិនដឹងថាកូនអ្នកណាមិនទាន់បានយកទៅផលិត DNA ណាមិនដឹងថាកូនអ្នកណាកើតមកអញ្ចឹងខ្ញុំវាអត់ដឹងដែរហ្នឹងហ្នឹងពេលពេលគម្រប់5ខែនៅក្នុងពោះហ្នឹងទៅឆ្លោះអីកូនមើលឃើញដោះកុយហីហ្នឹងដល់តែពេលគម្រប់អាយុថានឹកឃើញតែចាប់វាការប្រពន្ធការអីទៅមើលស្រាប់វាទៅជាបាត់អាកុយហើយបងចូលរួមកម្មវិធីយើងថ្ងៃនេះខ្ញុំមិនដែរបងចាប់អារម្មណ៍មិនដែរចូលមកមានអារម្មណ៍សប្បាយព្រោះថាចូលរួមកម្មវិធីនេះធ្វើឲ្យយើងសប្បាយរីករាយហើយពិសេសនោះគិតថាពេលចប់នឹងទៅឲ្យអ្នកគ្រូទាយទៅទាយមើលចំនួនយ៉ាងម៉េចដែរចាបាទព្រោះឆ្នាំថ្មីចាឆ្នាំថ្មីចង់ទាយពីអីដែរបងបាទចង់ទាយពីអីអត់ទេបងសំណាងអីខ្ញុំទាយបានប៉ុន្តែសម្រាប់បងគឺថាទាយតក្នុងបន្ទប់ពីរអ្នកបានជួយអីដល់ណាក់នឹងបងអត់ទេលក្ខការពួកគាត់ត្រូវការលក្ខការចាកុំឲ្យគេដឹងរឿងច្រើនតែខ្ញុំឲ្យដឹងរឿងច្រើនបងសំណាងចាំតែទាយនៅក្នុងបន្ទប់បន្ទុកបាទទៅដែរតែសូមរំលឹករឿងអតីតកាលបន្តិចកាលខ្ញុំមួយបងសំណាងដើរជាមួយគ្នាបាទនៅក្មេងៗបាទគឺសិតតែគីបប្រុសស្អាតតែបន្តចេះខ្លាចឆ្ងល់គីបនឹង3ទេបងបាទនេះថាក្រុមក្រុមប្រុសស្អាតអ៊ីគីបចាធីមបាទធីមខ្ញុំធីមប្រុសស្អាតមានអ្នកណាគេខ្លះមានបងសំណាងមានសុភីដេវីតបាទសុភីដេវីតហើយនឹងតតបាទរៀមច្បងចាស់ចាស់ពីមុនមានតើតែជប់បងឯងដូចមើលទៅដូចអាយុប្អូនបងសំណាងឯងបាទប្អូនប្អូនគាត់អាយុប្អូនគាត់ហើយរាប់អានគ្នាដើរលេងបាទគាត់ហ្នឹងដើរលេងមួយគ្នាចាចាបាទហើយនិយាយទៅពួកខ្ញុំអត់សូវជាញ៉ែញ៉ៃរឿងសវ័តរោរឿងអីទេគឺលេងសំលៀកបំពាក់សវ័តរោស្រីបាទរោតែស្រីស្រីតែប៉ុន្តែយើងដើរលេងជាមួយគ្នាមែនប៉ុន្តែអ្នកធ្វើឲ្យ BIG ផ្ទៃពោះមែនខ្ញុំទេណាមែនទេបាទបាទមែនមែនបងទេណាបង David ខ្ញុំ fan គាត់លរលិនឯងនិយាយធំមាត់ធម្មតាកុំធ្វើអាមាត់តិចតិចខ្ញុំខ្ពើបគាត់លោកមុនមានធំជាងនាងទៀតហ៎អញ្ចឹងដល់ពេលខ្ញុំចូលចិត្តនិយាយធ្វើមុខធំមាត់ពេកនិយាយបងទៀះហ្មងស្វាត់ឈាមមិនដេកទៅឥឡូវមាត់ដេកដល់ហ្នឹងតែទូចប៉ុណ្ណឹងឯណាឲ្យសមមុខមុនសាយបាត់អត់ត្រជាមិនកាលណាមិនមិនរលិនឯងមិនចាតែថាខ្ញុំចូលចិត្តបងដេវីតគាត់សំដែងណាចាអូលយហ៎ទៅតាមក្រៅស្រុកគាត់សង្ហាឯមួយណាគាត់សង្ហាផ្នែកទូចទូចប៉ុន្តែថ្ងៃមុនគ្រោះថ្នាក់ចរាចរណ៍គេថាលោកដេវីតនឹងប៉ះពីដល់ពេលយកអតញ្ញាណបានទៅមែនទេម៉ៅសុភាទេឈ្មោះគាត់អតែមានច្រើនហ្នឹងមកគេតែមើលតែរៀបរាប់ពីឈ្មោះតារាដែលចូលសិល្បៈតកែឈ្មោះអីណាចាលោកពលឹងដែរចាដូចលោកអាឡេចន្ទ្រាលឹមប៉ោស្រុនមែនអ្ហ៎ចាកំណើតចាកញ្ញាឆៃលីដាឡែនអីចាមិនមែនឆៃលីទេគឺមឿនម្លែនចាចូលដូច BIG ពីមុនដើរដើរហ្នឹងហ្នឹងលោកសេហាឬមីស្ទ័រម៉ាប់ទេមកពីជីបន្តិចពីគេហាតយអត់តយអត់ទេអញ្ជើញបងសំណាងគាត់អង្គុយតែម្ដងណាបងអើយបាទអរគុណអរគុណច្រើនបាទច្រើនបងប្រុសសម្រាប់សិនបាទតារាទី3របស់យើងគឺតារាកំ plai គឺបងពេញប៉ៅមានលុយលុយលុយក៏អត់មានដែរព្រោះតែខ្វះដែរចិត្តតែណែបងណាបបកំបានស្រីតែចិត្តតែតែចិត្តតែស្អីអត់ហើយបងចាចាសុខសប្បាយច្រើនអូនអរគុណច្រើនចាជំរាបសួរតោចាជំរាបសួរបងប្អូនទៀតយូរមកលេងផ្ទះពួកយើងម្ដងចាតែថ្ងៃនេះសក់គីឡូហ៎ថ្ងៃនេះសប្បាយចិត្តបានមកជួបបងបងជាផ្សេងតុនឹងអីគេរូលីនណាខ្ញុំអត់សូវប៉ុននិយាយផងមកដល់បងបងទទួលហ្មងនិយាយតែចាខ្ញុំអត់ចេះនិយាយឲ្យតោខ្ញុំអត់សូវមកកែនិយាយឲ្យសុខសប្បាយអត់សុខសប្បាយទៅទៅមកប៉ាអីហ៎អត់ចេះនិយាយទេតែចាំតែម្នាក់មួយចឹងឈួតនៅចិត្តអីយ៉ាអីគួរអីបើសិនបើសិនខ្ញុំមិនបានថាចិត្តឈួតចឹងមានតែតាក់តោអត់ខ្ញុំស្រួយចិត្តឲ្យមកស្រួយចិត្តឲ្យដាក់
់បីផ្ដាល់ជាអូយមានអីតែគាត់ដាក់ខ្លួនផ្ដាល់ទៅវិញទៅមានអីអត់ទៅរងឿនព្រៃហ្មងអត់ទេពេលប៉ោងឲ្យតិចទៀតដោឈ្មោះទៅកុំដាក់ពេលប៉ោងដាក់អីទេចាចាឥឡូវស្គមហីឥឡូវដាក់ឈ្មោះឲ្យអញ្ចឹងអ្នកនាងកុងជាតិគេដាក់អញ្ចឹងត្រូវហើយចាមិនអត់ទេបើឥឡូវស្រុកកឡោហើយហ្នឹងអត់ទេដាក់ពេលប៉ោងអញ្ចឹងត្រូវទៅណាទៅណីបាច់ចាក់សាំងឡានអីព្រះហោះមកឥឡូវចេះបែបោងស្វាគមន៍បងប្អូនយើងទៅណាចាសុំជើញចាបងចាសុំជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែទស្សនាតាមរយៈកញ្ចក់ My TV កម្មវិធីពេញចិត្តអត់ក៏សុំជម្រាបសួរបងប្អូនដែលកំពុងទស្សនានៅទីនេះផងដែរចាសុំហោមួយមកដើម្បីស្វាគមន៍ចាអរគុណបងហើយជម្រាបសួរបងកុងជាតិ BIGរលីនចាំនិយាយគ្រប់ទីមកចាំនិយាយសួរមានបុតនៅសាម៉ាស់មានតែក្មួយមានហើយកូននោះមានណាហ្នឹងមានបុតមានតែកូនមានកូនណាម៉ាណាកូនដៃកូនដៃកូនជើងហើយកាលណាយកនេះកា5 10ឆ្នាំហីហ្នឹងចេះថា6 10ហើយប្តីខ្ញុំជាមួយគាត់នៅកំពង់ចាមប្តីសង្ហាណាប្តីកេះខ្ញុំលោកអត់ទេនិយាយទៅរលីនអត់តែគេមានប្តីទាំងប្តីគេណាកេះខ្លួនឯងហ្នឹងដូចប្តីគេអត់ភ្នែកមើលទេចាអរគុណមកវិតောင်းសម្រាប់សិនណាបងណាអរគុណច្រើនតារាសិលខាតតែណាក៏ស្គាល់ដែរឥឡូវបាទតារាទី4របស់យើងគឺបងប្រសានផនិតក្រអូបតែក្លិនមិនបានឃើញខ្លួនដំណងចាស់ពូនពូននៅឯណាចង់ឃើញចង់យល់ចង់ស្គាល់ផែនត្រាតើចាំគុណធាលោយ៉ាងណាទៅលាននីក្រអូមស្រមមិនចេះណាលានប្រចាំកាយរបស់ស្រីពើបើសិនបាត់ប្រាណមានស្គូនអីលើព្រៀមនឹងស្ទុះទៅអង្គរសំស្នាលាននីក្រអូមស្រូបមិនចេះណាលិនប្រចាំកាយរបស់ស្រីពើបើសិនបាត់ប្រាណមានស្ងួនអីលើរៀបនឹងស្ទុះទៅអង្គរសំស្នាយលាក់ខ្លួនដល់ណាបបោតាមនងអូនមិនដឹងដែររៀមខំស្រីហើយហើយរកស្នេហ៍នៅតែស្ងាត់ពុំលឺអ្វីគូអូនអនិនដល់ចិនរីមរាក្លិនណៃជីវាមេត្តាមងផបើសិនបានអូនមកបីត្រកពីចាស្នេហ៍ស្នងដាក់ទៀងស្នេហាគូអូនអនិនដល់ចិនរីមរាក្លិននៅឯណាមេត្តាបងផងបើស្ទឹងអូនស្នេហ៍ឲ្យ Facebook ផងថែមទាំងបំណងស្គាល់លេខទូរស័ព្ទលាក់ខ្លួនដល់ណាជីវ៉ាបងតើបំណងអូនមិនដែររៀមខំស្រីហើយហើយរកស្នេហ៍នៅតែស្ងាត់ពុំលឺអ្វីលាក់ខ្លួនដល់ណាជីវ៉ាបងតើបំណងអូនមិនដែរ
យ៉ាភ្លេចគិតទីក៏ហើយចូលជួបបាទសួរមានសួរបងសំទោសបងមកបញ្ញារំទីឃើញបងខ្លួនលោកដល់បីសុំប៉ាដៃក៏មានម្ដងក្នុងជីវិតមិនបើសិនជាពិធីកបពិធីកបពិធីការនេះអត់ចេញមកកាត់ទេបាត់នឹងតស្អែកបានចប់ហើយតែលងសម្រស់មួយរូលីងរូលីងពីរូលីងស្អាតលងបដាយខ្លួនដល់ណាជីវៈបងតបំណងអូនមិនដាច់ដែរបងខំស្រែកឆៅថៅរស់ណាស់នាងហ្នឹងគឺมันអាចបញ្ចេញមុខបានទេចានាងហ្នឹងគឺនាងនេះបញ្ចេញមុខមិនកើតហើយអាក្លិនក្អូបហ្នឹងគឺគេបាញ់ទឹកអត់សិតឆាណែលដល់ចឹងគេបាញ់ប្រហើប្រឆោតមនុស្សប្រុសហ្នឹងឯងចាគេមិនអាចបង្ហាញសម្រស់បានទេបើសិនគេចេញសម្រស់មកគឺប្រុសហ្នឹងសន្លប់ហ្មងចាមកចឹងបងចិត្តនារីម្នាក់ហ្នឹងលាក់ខ្លួនរហូតហ្នឹងបញ្ចេញតែក្លិនហ្នឹងយល់ទេគឺគេអាចទឹកអប់លេងផោមឯអាយទីខាងគាត់ណាគេមើលនៅពេលមើលមែម៉មមនុស្សមកទៅចង្កាយចាថ្ងៃនេះមានអារម្មណ៍មិនដែរបងចូលរួមកម្មវិធីយើងមានអារម្មណ៍ថារំភើបរីករាយណាស់បន្ទាប់ពីបាត់មុខនៅក្នុងពិភពសិល្បៈមួយរយៈធំរយៈហើយឃើញពូម៉ាក់គង់សជាតិកតុពូម៉ាក់កតុអឺរូលីងហើយនឹងប៊ីលឈីហ្នឹងថ្ងៃនេះជួបសន្តិនៈអតីតកាលអតីតកាលខ្ញុំសុំកាត់បងតិចហ្មងខ្ញុំឆ្ងល់ខ្ញុំឆ្ងល់រឿងកាបងឯងច្រៀងបាត់អីបាត់ភ្នែកមិនភ្នែកមិនទូរស័ព្ទបងឯងបងសាប់និយាយត្រាស់ហេតុទូរស័ព្ទប្រាប់ផងបងសុំតិចហើយពេលដែរបងភ្មេចនៃត្រាស់ហេតុអីបងចេះតែក្តោបពីក្រោមឡើងមកលើខ្ញុំអត់យល់ឥឡូវបងសុំជួយដែរជួយបងតខ្លួនបងយើងយ៉ាងម៉េចការផលិតប្រាប់ហ៎ដែលបងថ្មិញណេតាក៏ឃើញតែមុខជីវ៉ាយ៉ាងឡើងតាបងឈប់ឈប់បងកុំអាបងអាចក្តោបក្តោបតិចបបាអត់បានច្រៀងឥឡូវសុំ20បកស្រាយនៅក្នុងជីវិតសិល្បៈពីទស្សវត្សនេះចុះចាតាមពិតមិនមែនជាស្ទាយទេចាធ្ងន់បងធ្ងន់ធ្ងន់អីគេបងធ្ងន់ខ្លួនធ្ងន់គីឡូអូគីឡូកណ្ដឹងកណ្ដឹងបងគីឡូទេអត់ទេកណ្ដឹងកណ្ដឹងប្រហែលជាបងសានផលិតគាត់ស្លៀកអាខោនេះហ៎ខោកបោយហ៎ហើយក៏ធ្វើខោកបោយមិននិយាយការជំនាន់ការជំនាន់នៅរៀនណាបើវត្តក៏ឲ្យមិនចូលដល់ស៊ីសវត្តទេហ្នឹងហើយហ្នឹងហើយជំនាន់គេមកក្រុមហ្នឹងនិយាយវិថាខលណាឃើញស្រីស្រីអញ្ចឹងណាចាចូលចិត្តមើលហើយអាសាទៅអឺថ្នាក់ខ្ញុំតែញ៉ាយខ្ញុំខ្ញុំនិយាយមែនតាក្រុមហ្នឹងមែនតាណាតែខ្ញុំស្រីស្រងកស៊ូវិញអត់លាត់មើលលាត់ស្អីចាតែតែមៀតហ្មងលាត់តែគេចាប់ចងពាត់មកក្រោយចាអរគុណបងសម្រាប់សិនបានណាចាអរគុណច្រើនបងដែលចូលរួមកម្មវិធីថ្ងៃនេះបាទវាខ្លះជួបជាមួយនឹងគណៈកម្មការក្រយុហាអញ្ញាសម្រាប់មួយផ្លេសិន